គុណទស្សនិកជនយើងទៅចាប់អារម្មណ៍វិស័យធនាគាររបស់កម្ពុជាឯណោះវិញក៏កំពុងតែរីកចម្រើនផងដែរខណៈដែលធនាគារជីបម៉ុងសាខាទី11នោះក៏បានបង្កើតឡើងដូចជារូបភាពដែលបានបង្ហាញនេះបន្ទាប់ពីដាក់ដំណើរការនៅសាខាខេត្តបាត់ដំបងកំពង់ចាមនិងសៀមរាបស្របពេលដែលសេដ្ឋកិច្ចសកលនឹងកំពុងប្រឈមនឹងភាពមិនច្បាស់លាស់ដោយសារជំងឺ Covid-19 ការដាក់ឲ្យដំណើរការសាខាចំនួន4បន្តបន្ទាប់គ្នានេះត្រូវបានគណៈគ្រប់គ្រងរបស់ធនាគារជីបម៉ុងអះអាងថាគឺជាការរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការជំរុញចរន្តសេដ្ឋកិច្ចឲ្យកាន់តែសកម្មនិងជាការពង្រឹងទំនុកចិត្តវិនិយោគិនក្នុងការវិនិយោគក្នុងទីក្រុងភ្នំពេញក៏ដូចជាក្នុងប្រទេសកម្ពុជាដែលបង្ហាញអំពីភាពរឹងមាំនៃធនាគារជីបម៉ុងលោកអង្ញាលៀងម៉េងដែលជាប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកស្ដីទីធនាគារជីបម៉ុងបានមានប្រសាសន៍ថាការដែលធនាគារជីបម៉ុងពង្រីកការវិនិយោគរបស់ខ្លួនជាបន្តបន្ទាប់នេះបើទោះបីស្ថិតក្នុងអំឡុងវិបត្តិនៃ COVID-19 ក៏ដោយគឺដើម្បីឲ្យពង្រឹងនូវភាពស៊ាំរបស់ធនាគាររបស់យើងទល់នឹងស្ថានភាពលំបាកគ្រប់បែបយ៉ាងផងនិងដើម្បីផ្ដល់ជូនដំណោះស្រាយខាងហិរញ្ញវត្ថុនិងផលិតផលធនាគារប្រកបដោយភាពច្នៃប្រឌិតខ្ពស់អាចបត់បែនបានទាន់ពេលវេលាប្រកបដោយប្រសិទ្ធភាពជូនអតិថិជនលោកអង្ញាបានមានប្រសាសន៍បន្តទៀតថាធនាគារជីបម៉ុងគឺកំពុងផ្ដល់សេវាធនាគារយ៉ាងសម្បូរបែបនិងប្រកបដោយទំនុកចិត្តខ្ពស់រួមទាំងមានសេវាធនាគារបុគ្គលសេវាធនាគារអាជីវកម្មភ្នាក់ងារធនាគារជូនទៅដល់អតិថិជនដោយផ្ដោតសំខាន់ទៅលើការប្រើប្រាស់បច្ចេកវិទ្យាដើម្បីផ្ដល់ជូននៅដំណោះស្រាយហិរញ្ញវត្ថុចាំបាច់ផ្សេងៗគួរបញ្ជាក់ថាធនាគារជីបម៉ុងក៏បានបង្កើតភ្នាក់ងារធនាគារដែលបច្ចុប្បន្នមានភ្នាក់ងារចំនួន50ទីតាំងហើយនឹងគ្រោងពង្រីករហូតដល់500ទីតាំងក្នុងឆ្នាំ2020នេះបាទអរគុណទូទស្សនិកជនពីកម្មវិធីយើងបានឈានដល់ទីបញ្ចប់ហើយគណៈនេះខ្ញុំបាទស៊ីមន្ទីរួមជាមួយលោកយ៉ងសុភាសូមអរគុណសូមជម្រាបលាត្រឹមតែប៉ុណ្ណេះបាទ